ទុរេនមួយដើមនេះគឺប៉ះជំងឺរលួយគល់ខាងផ្នែកខាងក្រោមតែម្ដងអញ្ចឹងពេលណាដែលប៉ះជំងឺរលួយគល់លោកអ្នកមើលសង្កេតមើលគឺមានន័យថាស្លឹកទាំងអស់នេះត្រូវបានញោមហើយអស់កម្លាំងតែម្ដងហើយឥឡូវនេះកំពុងតែព្យាបាលវាដោយការលាបថ្នាំនៅជុំវិញគល់វាអញ្ចឹងបច្ចុប្បន្ននេះយើងឃើញត្រួយវាចេញមកតិចតែទេក៏ប៉ុន្តែចំនួនស្លឹករបស់វាមានន័យថាមិនទាន់ធ្លាក់ទាំងអស់ទេបើកាលណាយើងជាបាលអាចមិនជានៅពេលដែលឃើញស្លឹកវានេះជ្រុះជាបន្តបន្តនោះជីវិតត្រេមនេះត្រូវបានស្លាប់ហើយអញ្ចឹងឥឡូវនេះយើងកំពុងតែបាញ់ថ្នាំពើគ្រប់សពបែបយ៉ាងទៅលើវាសង្កេតឃើញថាត្រួយរបស់វាហ្នឹងបានចេញមកបាច់